ការងាររាល់ថ្ងៃរាល់ថ្ងៃមានប៉ុណ្ណឹងឥឡូវកែសម្រួលរូបនេះមួយពាក់ព័ន្ធជាមួយនឹង សំលេងចម្រៀង10000អាឡ័យចម្រៀងច្រៀងថ្មីនឹងក្រោយបងអង្គចម្រៀងនាងក្រថ្ងស្ដាយស្រនងស្ដាយចិនដែរស្មងស្ដាយឈ្មោះស្នេហាចម្រៀងសោកស្ដាយខ្លាយជាពរជ័យជាចំណងដៃក្នុងថ្ងៃរៀបការច្រៀងរមជាប់រឿងដែលខ្លឹមសារជារឿងអនិច្ចាស្នេហាព្រួលប្រែតែស៊ូកាន់ចិត្តទាំងម៉ឺនអាឡ័យទួងជីវិនខ្សែក៏សុងចិត្តដែរតែសូមឲ្យអូនប្រកបក្តីស្នេហ៍ដាក់អាវនេះស្អាតជាងកុំឲ្យបែកបែរដោយស្នេហ៍ប្របងចម្រៀងអាឡ័យក្នុងថ្ងៃបែកគ្នាអាវស្អាតទេបងកែអានេះយើងយកសាច់រឿងចឹងមកត្រូវហើយយើង select in mask មួយមកហើយយើងបានតែប៉ុណ្ណេះមកអូខេយើងកែយកតែប៉ុណ្ណឹងមកប្រិចមើលតិចមើលស្អាតភ្លឹងប៉ុណ្ណឹងអូខេហ្មងមកយើងកែពណ៌កែពណ៌មកបន្តិចដកក្រហមចេញដោយសារម៉ាស៊ីន print បងប្អូនអើយម៉ាស៊ីន print ខ្ញុំអត់ក្រហមទេអញ្ចឹងយើងត្រូវការធ្វើការដកក្រហមតម្លើងពន្លឺបងប្អូនម៉ាស៊ីន print ខុសគ្នាអញ្ចឹងវាដូចគ្នាទេអត់ស្អាតទេបងប្អូនណានេះប៉ុណ្ណេះបានស៊ីបាននេះរូបប៉ុណ្ណឹងបាទហើយបន្តមកទៀតខ្ញុំត្រូវទៅរកអាវមិញបងប្អូននេះអាវរបស់អ្នកដែលគាត់យក AI មកដែរអញ្ចឹងណាអញ្ចឹងនេះអាវប៉ុណ្ណេះតែអាវនេះវាអត់ស្អាតមិនទេណាបាទអាវមកអញ្ចឹងធ្វើម៉េចទេនេះអញ្ចឹងអាវប៉ុណ្ណឹងមើលឥឡូវយើងអាចយកអាវប៉ុណ្ណឹងមើលសាកល្បងមើល select យកទៅអាវប៉ុណ្ណេះមកអូនេះបរួមអា select នេះឲ្យទូចតិចមកដើម្បីយើងទៅ select យកអានេះគិនកលៀតនេះបាទអានេះដូចគ្នានេះត្រូវហើយយើងសាកមើលបើថាស្អាតយកបើអត់ស្អាតទេខ្ជិលយកនេះណាអត់ចោលបងប្អូនបន្ទាប់ពីយើងទាញអាវហើយដូរលុបគាត់ចេញទៅហើយយើងយកអាវនឹងមកចូលមកស្ដាំលើ layer អាវយកពាក្យថា smart convert to smart មកទាញរូបនឹងមកត្រូវមកបាទនេះអូនេះធំពេកដឹងពុំតូចចាប់យកបន្តិចចូលក្នុងដាក់បងប្អូន ដោយសារតែវាអត់ត្រូវខ្នាតយើងមើលអត់ដឹងថាកម៉ានអីម៉ានអាហ្នឹងណាបាទលើករូបឡើងលើទីមើលលើកអាវឡើងលើបន្តិចទៅបាទប៉ុណ្ណឹងមកយើងមកស្ដាំយកពាក្យថាវ៉ាបនេះមកពីធំមកចាប់វាដាក់ឲ្យត្រូវកហ្មងនេះប៉ុណ្ណេះមកនេះប៉ុណ្ណេះទៅប៉ុណ្ណេះមកចូលក្នុងទីនេះមកស៊ីបានណា enter ផុងមួយមកមើលសិនត្រូវអត់ទេត្រូវអត់ទេអញ្ចឹងយើងបន្ទាប់ពីយើងធ្វើនឹងហើយក្របឡើងវិញក្របឡើងវិញយើងព្រមវាតូចបន្តិចចាប់វាយកមកប៉ុណ្ណេះនេះយើងយកប៉ុណ្ណេះអូអត់ត្រូវទេបងប្អូនអត់ស្អាតត្មងអត់ស្អាតទេអត់ស្អាតទេអត់ស្អាតទេ undo វាចេញដកអាវនឹងកវត្តចោលតែម្ដងបងប្អូនចាគឺយើងធ្វើការងារវាអញ្ចឹងបងប្អូនអើយគឺទាមទារឲ្យយើងនឹងមានការច្នៃប្រឌិតចឹងណាសម្រាប់កិច្ចការងារប៉ុណ្ណឹងគឺយើងត្រូវតែផឹងផែងធ្វើឲ្យត្រូវស្អាតហ្មងអញ្ចឹងដោយសារអាវមិញវារបស់ AI ហ្នឹងវាអត់ត្រូវគ្នាអញ្ចឹងខ្ញុំត្រូវរកអាវផ្សេងយកមកដាក់អញ្ចឹងណាបាទអញ្ចឹងយកអាវណាដែលមានក្រវ៉ាត់កស្អាតបន្តិចមើលនេះតិចសិនមើលវា display មកបង្ហាញតិចមើលអូនេះអត់កើតមើលនេះអាវស្រីហ្នឹងអូនេះមើលឃើញសោះអាណាអាវនៃទីវ័យលោកម្ចាស់ហើយអាវពណ៌ក្រវ៉ាត់កលៀតនេះមើលនេះមួយមើលដូចគ្នាទេមិនទៅអាវក្រវ៉ាត់កលៀតនឹងដែលហ្នឹងដាក់នេះមកចឹងក្រវ៉ាត់កលៀតដូចគ្នាតែអានេះកលេកាឡានេះស្អាតតិចនេះអញ្ចឹងយើងត្រូវចូលទៅ select យកអាវហ្នឹងហ្មងមកវាយើងធ្វើការកាត់រូបភាពហ្នឹងគឺវាយឺតយ៉ាវទៅការសម្រេចចិត្តហ្នឹងបើយើងសម្រេចចិត្តល្អអូខេតែបើយើងសម្រេចចិត្តមិនល្អគឺពិបាកថងហ្នឹងអញ្ចឹងការសម្រេចចិត្តហ្នឹងគឺសំខាន់ណាស់ដែលតកតងជាមួយនឹងការជ្រើសរើសពណ៌ការជ្រើសរើសប្រភេទរូបភាពឲ្យស៊ីគ្នាអញ្ចឹងណាបាទឥឡូវបានប៉ុណ្ណឹងខ្ញុំទីរូបចូលហ្មងអញ្ចឹងបានប៉ុណ្ណេះហើយខ្ញុំសូមខ្វាយអានេះចោលវិញ convert ហ្នឹងទៅជា smart object ដែរហើយយើងចូលមកទាញរូបនឹងឲ្យស៊ីគ្នាតែម្ដងអញ្ចឹងគេមានស្មាស្រាប់ចេះស្រួលយើងគ្រាន់តែចាប់យកប៉ុណ្ណេះមកឃើញទេបងនេះណាចឹងខ្ញុំលើកឡើងលឿនតិចហ្នឹងកុំឲ្យកវាដកពេកនេះប៉ុណ្ណេះស៊ីគ្នាបាត់ហ្មងបងនេះយើងចាំយើងកិលតាមក្រោយនេះប៉ុណ្ណេះប៉ុណ្ណឹងយើងមើលណាសមរម្យប៉ុណ្ណាយកប៉ុណ្ណឹងបាទយើងមកស្ដាំលើវាយកវ៉ាបនេះមកទាញកកហ្នឹងឲ្យត្រូវគ្នាហ្មងមកអូខេបាទនេះប៉ុណ្ណេះស៊ីបានលុយសុតនេះទាញកអាវមកនេះបន្តិចព្រោះកអាវនេះវាឲ្យត្រូវស្មើជាមួយនឹងអាកំពង់កនេះបងប្អូនមិនមែនចេះតែទាញដែរណាកអាវហ្នឹងឲ្យស្មើគ្នាមកណាអញ្ចឹងកអាវកំពង់កនេះកាលយើងផ្ដិតរូបទៅវាបញ្ញាប់ពេកក៏ភ្លេចមើលអាកអាវហ្នឹង print ទៅវាបញ្ញាប់ពេកអញ្ចឹងណាបាទអញ្ចឹងឥឡូវរូបមានប៉ុណ្ណេះហើយយើងស៊ូមមើលតិចមើលស្អាតទេអូនេះស្ទើខាងនេះបន្តិចអញ្ចឹងយើងកិលមកក៏លេផុតទេមកដោយសារយើងត្រូវការលួចខាងនេះវិញបន្តិចណែណាស៊ីបានហើយបងប្អូនចឹងបន្ទាប់ពីយើងបានកអាវនេះប៉ុណ្ណឹងហើយស៊ីបានហើយប៉ុណ្ណឹងយើងក្របវាឲ្យត្រូវតែម្ដងនេះមានពិបាកទេព្រោះអីស្មាអាវត្រូវគ្នាអស់លីងអញ្ចឹងក្របឡើងវិញគឺក្របមកនេះខ្នាតត្រូវតែម្ដងគឺយកនេះមកប៉ុណ្ណានេះបងណាឲ្យវាស្អាតណាគឺយើងតើយកប៉ុណ្ណឹងបាន print ចេញមកវាពេញចិត្ត ហ្មងយើងមិនចេះធ្វើទៅរួចពីដៃទេបងប្អូនកិច្ចការងារអស់ហ្នឹងគឺយើងទាមទារការងារយកចិត្តទុកដាក់ជាមួយនឹងរូបភាពនឹងឲ្យស្អាតណាប៉ុណ្ណឹងមកយើង OK អញ្ចឹងរូបភាពនេះយើងស្ទើរបន្តិចយើងអញកិលនេះប៉ុណ្ណេះមកនេះណាបងប្អូននេះមើលខ្ញុំយកបន្ទាត់នេះយកបន្ទាត់មកវាស់អញ្ចឹងយើងមានបន្ទាត់បន្តិចសម្រាប់យើងខ្នាតយើងដែរអញ្ចឹងនៅក្នុងPhotoshop OK នេះប៉ុណ្ណេះស៊ីបានណាបងស៊ីផុយ enter ផោងមួយមកនេះយើងស្រួលមើលកអាវទីមើលខាងនេះវិញម្ដងមើលស្រួលមើលទីមើលប៉ុណ្ណឹងបានណា OK save វាមួយទៅជា PNG មួយណាទៅណាបាត់ហើយ save ទៅជា PNG នេះ export នេះ export ហើយយើងច្រើនពេកខ្វាយមួយចេញណាតនេះតម្លាក់លុចតែម្ដងទៅហើយយើងបើកនេះមួយមក layer មួយដាក់ពណ៌ចូលផ្លាច់ OK បាទហើយអូភ្លេចលុបទៅនេះលុបកន្លែងនេះបាទលុបបន្តិចទៀតនេះនេះឃើញទេវាមានខុសផ្ទាស់បន្តិចចឹងយើងមើលទៅឃើញវាមិនពេញចិត្តខ្លួនឯងណាបាទអញ្ចឹងប៉ុណ្ណឹង OK ស្អាតភ្លឹងទាញម្ដងទៀតហើយផុតសារថ្មីចូលមកកន្លែងនេះប្រឡែងចូល save អាចាស់ភ្លុចទៅ OK បាទហើយរួចរាល់បាទនេះអាច print បានស៊ីផុយស៊ីលុយបានហ្នឹងបងអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងឯងសម្រាប់កែកុនថ្ងៃនេះបាទជួបគ្នាវីដេអូក្រោយហើយ bye បាត់។